អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបរៀនអ្នកទាំងអស់គ្នារបៀប press like and joins អ្នកខ្លះលេងវគ្គ troll in Roblox គាត់ដឹងថាអឺគាត់ដឹងរបៀបអ្នកខ្លះដឹងអ្នកខ្លះអត់ដឹងគាត់ដឹងអត់ដឹងថារបៀបដែលគេចូល troll ហ្នឹងគេចូលបែបម៉េចហ្នឹងហើយសម្រាប់អ្នកដឹងឯងអត់មើលវីដេអូហ្នឹងក៏បានដែរប៉ុន្តែសម្រាប់អ្នកអត់ដឹងតោះមកមើលវីដេអូហ្នឹងទាំងអស់គ្នាជាមួយនឹងការដាក់ troll ហ្នឹងអ្នកទាំងអស់គ្នាត្រូវទៅរកវគ្គដែលអ្នកទាំងអស់គ្នាស្រឡាញ់ដូចជា troll ដូចកន្លែងខ្ញុំ search ហ្នឹងអ្នកទាំងអស់គ្នាវាយអ្នក sorry អ្នកទាំងអស់គ្នាស្រឡាញ់វគ្គណាដែលអ្នកទាំងអស់គ្នាចូលចិត្តមកអានេះខ្ញុំចុចខុសហើយហ្នឹងហើយខ្ញុំស្រឡាញ់វគ្គហ្នឹង okay ហើយខ្ញុំចង់ press like វាអូទៅខាងក្រោមរួចហើយអ្នកទាំងអស់គ្នាចុចពាក្យថា developer ហើយអ្នកទាំងអស់គ្នានឹងឃើញផ្ទាំងចឹងអ្នកទាំងអស់គ្នាចុចពាក្យថា join communicate ហ្នឹងហើយហើយវានឹង success ឲ្យយើងអ្នកទាំងអស់គ្នាចេញទៅវិញអាចចូលលេងបានធម្មតាចង់ដឹងថាវាបានលេងអត់ចូលមើលសិនទៅហ្នឹងហើយអ្នកទាំងអស់គ្នាអានេះខ្ញុំដាក់ឲ្យមើលណាអ្នកទាំងអស់គ្នាអឺវាអាចចូលបានធម្មតាអ្នកខ្លះគេចូលបានចឹងងាប់ហ្មងឃើញទេហ្នឹងហើយអ្នកទាំងអស់គ្នាហើយយើងយកគ្រាប់បែកយកអីអីបានធម្មតាអ្នកទាំងអស់គ្នានេះឃើញអត់មានងាប់បន្តិចចង់ចេញចូលតាមសេរីយកខ្ញុំយកគ្រាប់បែកមួយហើយខ្ញុំយកដៃមួយហ្នឹងហើយអ្នកទាំងអស់គ្នាសម្រាប់នៅក្នុងនោះគេអាចយកតែ3ហឹងឃើញទេយើងអាចចូលកន្លែងណាក៏បានសម្រាប់នៅក្នុងហ្នឹងគឺគេអាចយកតែប្រហែលជា3ទេអ្នកនរគ្នាគេ3ហ្នឹងគឺយកអត់កើតទៀតទេហ្នឹងហើយសម្រាប់វីដេអូនេះមានតែប៉ុណ្ណឹង។